Cambodia នាំមកជូនដាច់មុខតោ Cambodia Beer Berg Express ទូសិកមទីមត្រីឥឡូវនេះវគ្គដំអើកំពុងតែបន្តជាមួយនឹងការប្រកួតតាមរយៈធីមកញ្ញាជាបន្តទៀតគឺជាការបង្ហាញសមត្ថភាពបែកកជនឆ្នាំដើម្បី contestant Godzilla ជាសួរសិលាកាថ្មសិលាគាត់គឺជាបេក្ខជនមួយរូបដែលមកជាកញ្ចប់មកជាមួយនឹងធម្មពលតែម្ដងខ្ញុំពិតជាចូលចិត្តស្ទីលរបស់គាត់ខ្ញុំគ្រាន់តែដឹងថាខ្ញុំចង់ធ្វើអ្វីទៅតាមបេះដូងរបស់ខ្ញុំទៅតាមសមត្ថភាពរបស់ខ្ញុំទៅតាមធម្មជាតិនៃសម្លេងរបស់ខ្ញុំពេញចិត្តលើសពីពេញចិត្តហើយបើសួរថាតើខ្ញុំត្រូវថាជ្រើសរើសអ្នកណាឲ្យរើសអ្នកណាខ្ញុំអត់ដឹងទេតែខ្ញុំស្រឡាញ់សម្លេងហ្នឹងសិលាមានចំណុចល្អជាច្រើនដែលខ្ញុំបានកត់សម្គាល់ឃើញគាត់មានការតាំងចិត្តនិងមានការព្យាយាមសម្រាប់ការប្រឡងប្រជែងមួយនេះសិលាគឺជាតារាចម្រៀងរ៉ុកជំនាន់ក្រោយដ៏ស័ក្តិសមបំផុតបទដែលខ្ញុំត្រូវច្រៀងនៅក្នុងវគ្គ knock out នេះគឺជាបទស្នាយគឺយ៉ាងនេះដែលជាបទរបស់បងប្រុសកងពិសិដ្ឋដែលខ្ញុំគិតថាបទនេះគឺមិនទៅណាឆ្ងាយពីចំណងចំណូលចិត្តនិងបេះដូងរបស់ខ្ញុំទេ6ខ្ញុំបងឲ្យសម័យ2ដែរខ្ញុំសម័យ2អូ1បានឯង1បានបាទបាទມັນពិបាកទេសម្រាប់បេក្ខជនដែលមានសមត្ថភាពដូចសិលាគាត់អាចធ្វើអីក៏បានស្នៃចាប់មកអានោះយើងទៅឲ្យស្មើអញ្ចឹងណាយេយើងហត់ទៀតណាចុកវ៉ាពោះមកអត់ទៅចាប់ជើង6 pack អញ្ចឹងហើយសិលាយកទៅហាត់ថែមបាទបងគាត់គិតថាយើងប្រូទេព្យាយាមបន្តិចទៅបាទព្យាយាមឲ្យជន់ឲ្យតន់ព្រោះវាញាប់ពេកបាទបងបាទខ្ញុំព្យាយាមបងឃើញចាំហើយខ្ញុំសង្ឃឹមថាសិលានៅតែជាសិលាដ៏រឹងមាំហើយគាត់អាចយកឈ្នះបេះដូងរបស់ខ្ញុំបន្តទៀតសប្បាយចិត្តមែនទែនដែលខ្ញុំអាចមកឆ្លងដល់វគ្គ knock out នេះហើយខ្ញុំសង្ឃឹមយ៉ាងមុតមាំថាខ្ញុំនឹងអាចឆ្លងទៅកាន់វគ្គ live show នេះជាបេក្ខជនឆ្នើម The Best ងុតសិលាSnake, we are me. Snake, I'll do your pain. Snake, I'll do your pain.
ចូលចិត្តរសជាតិនៃស្ទាយបទចម្រៀងថ្មីអរគុណសាលាជាមោទនភាពរបស់កម្មវិធីរបស់យើងទាំងមូលតែម្ដងនៅពេលដែលយើងអាចទាញយកសម្លេងហូកញ្ជ្រៀវនិងសម្លេងទៀះដៃដល់កងរំពងពីទស្សនិកជនបានបាទអរគុណសាលាណាឥឡូវនេះសូមការយកឃើញពីខូចសូភាអូយអ្នកណាគេថាឲ្យតែអ្នកចម្រៀងច្រៀងរ៉ុកដឹងតែច្រៀងធៀងធម្មតាធម្មតាអត់កើតទេច្រៀងណានេះមកដឹងតែស្ដាប់បង្កើតទេប៉ុន្តែទីបំផុតសិលាធ្វើបានថាបង្កើតមិនគេព្រោះរបស់គេជាកញ្ចប់ហ្មងវគ្គនេះវ៉ាវគេមិនបេកអូបបេកអលេងចាំបន្តទៀតសំជួយខូចសុវណ្ណរាជសិលាធ្វើបានយ៉ាងល្អជាមួយនឹងបទជំនាញបទនេះបងជឿជាក់ថាប្រជាជនជាច្រើន fan ជាច្រើនបានស្គាល់ពីសមត្ថភាពរបស់សិលា You are the best សម្រាប់យកនេះតជូនតឲ្យជោគជ័យបន្តទៀតទៅដល់វគ្គ Live Show អរគុណមែនអរគុណច្រើនជួយបន្តទៀតសូមការយកឃើញពីខូចបាយរិទ្ធសិលាអាចច្រៀងបទជំនាញមកបទនេះអាចនិយាយថាទីផុយតែម្ដងហើយថែមទាំងមានសម្លេងមេតាល់រ៉ុកនៅក្នុងនឹងបន្ថែមទៀតអញ្ចឹងបង្ហាញពីភាពក្លៀវក្លា inner នៅក្នុងខ្លួនរបស់យើងគឺពោពេញទៅដោយភាពក្លៀវក្លានៅក្នុងបទជំនាញមកបទនេះបងជឿជាក់ថាសមត្ថភាពមួយនេះគឺស័ក្តិសមហើយអាចបន្តទៅកាន់វគ្គ Live Show បានសម្រាប់បងចុះសម្រាប់ខូចផ្ទាល់ខ្លួនរបស់សិលាវិញសូមជួយខូចកញ្ញាអរគុណអរគុណសិលាសម្រាប់រាត្រីនេះអ្វីដែលបងបានបង្ហាញចេញមកគឺមិនត្រឹមតែឃ្លាវខ្លាមានទំនុកចិត្តហើយបងក៏បានបង្ហាញចេញថាលទ្ធភាពនៅក្នុងការបញ្ចេញសមត្ថភាពរបស់បងមិនមែនមានត្រឹមប៉ុណ្ណេះទេគឺបងមានច្រើនមែនតើនៅក្នុងខ្លួនរបស់បងពេលដែលយើងចាប់ផ្ដើមច្រៀងពីមេឡូឌីធម្មតាហើយរត់ទៅសម្លេងមេតាល់ចា Rock Metal របស់គាត់ហើយរត់មកសម្លេងធម្មតាវិញខ្ញុំគិតថាមិនធម្មតាអ្វីដែលគាត់ធ្វើនេះគឺបានបង្ហាញចេញថាសមត្ថភាពគឺកើតចេញពីខ្លួនឯងនៅក្នុងការប្រឹងប្រែងហើយជាពិសេសគឺបងមានឱកាសនៅក្នុងការបង្ហាញនៅក្នុងវគ្គ Knock Out ដ៏អស្ចារ្យនៅក្នុងរដូវកាលទី3របស់យើងបងពេញចិត្តហើយបងនៅតែនិយាយបានថាសិលាគឺជាធនធានដ៏កម្រជូនពរឲ្យសិលាទទួលបានភាពជោគជ័យបាទអរគុណច្រើនអរគុណដល់ខូចទាំង4ក៏យកអរគុណដល់បាទបេក្ខជនឆ្នើម The Best Contestant របស់យើងងត់សិលាដែលបានបង្ហាញនៅ Style ដ៏រស់រវើកជា concept ថ្មីគេអាចដូរ mood ពី rock មកច្រៀងជាលក្ខណៈ pop ធម្មតាវិញអរគុណច្រើនចាអរគុណច្រើនសិលាជូនពរសំណាងល្អអាចសម្រាកសិនបានខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តមែនទែនហើយក៏បានធូរស្រាលដែរព្រោះថាទើបតែបកស្រាយបទចម្រៀងរួចហើយខ្ញុំនឹងសង្ឃឹមថាទោះបីជារដ្ឋផលយ៉ាងណាក៏ដោយក៏ខ្ញុំទទួលយក Voice Cambodia រដូវកាលទី2